បៈរបស់គេចាប់ដើមធំធាត់ក៏ប៉ះពាល់ដល់បៈទាំងពីរគេក៏មិនយល់ព្រមហើយក៏មានការកាប់សម្លាប់គ្នាខ្ញុំមិនស្រោភីអបាកាទាំងនេះទេខ្ញុំត្រូវការភាពសុខសាន្តនិងរុងរឿងនៅក្នុងតំបន់អាណានិគមលោកគឺជាស្នងការម្នាក់សុំបិទទៅរឿងប៉ុណ្ណឹងក៏លោកមិនអាចគ្រប់គ្រងបានដែរលោកស៊ីងសុខខ្ញុំទោះជាលោកប្រមជោគបាយអីក៏ដោយលោកត្រូវតែដោះស្រាយរឿងនេះឲ្យបានហើយធានាថាថ្ងៃក្រោយអត់មានរឿងនេះទៀតលោកនេះហើយនៅបាត់លោកជាខ្ញុំទៅធ្វើការលោកបងលោកនេះបនអបាយយើងពីកន្លែងត្រឹកគេដិតរមណីយដ្ឋានពីកន្លែងត្រឹកគេបំផ្លាញរឿងកសលបីកន្លែងត្រឹកគេកំទេចបាត់ហើយយកបញ្ជីទាំងអស់នេះទៅគិតជាមួយម៉ាយ៉ងចិនបើវាសងមិនគ្រប់ទេផ្ដាច់ជីវិតវាចោលទៅបាត់ទេអាយដៃអ៊ីវ៉ាន់មិនក៏វាមិនតន់ត្រឡប់មកវិញទៀតអាលោកបងលោកបងមើលចរិតតោមិនស្រេចដៃទៅតើមានរឿងអីហ្នឹងអាលោកបងវាបោះអ៊ីវ៉ាន់មានរឿងហើយមានរឿងហើយតើមានរឿងអីទៅមកសាល់មិញមេគេមករីកាថាអ៊ីវ៉ាន់ទៅហ្វាន់ចៅធ្វើឃាតប៉ៃឡៃលីលទ្ធផលគឺលទ្ធផលយ៉ាងម៉េចដែរប្លត់ស្នៀតហើយចុះឥឡូវអ៊ីវ៉ាន់ហើយណាអ៊ីវ៉ាន់គេអ៊ីវ៉ាន់គេស្លាប់បាត់លោកចុះប៉ៃឡៃលីវិញគេថាប៉ៃឡៃលីត្រូវរបស់មិនដឹងជាស្លាប់ឬក៏រត់ទេលោកបងអ៊ីវ៉ាន់อีฟ้าประสาทครับประสาทอะแล้วมันบ่ากําจัดมาจกติบ่ายสิปะป๊อดอกปลายหลายลิตรตัววิ่งอะแล้วนี่ยังมีศัตรูสงครามข้างให้อีฟ้าอีฟ้าลบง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 ลูกสมองใครตัวสั่งហើយលោកបងទៅជួបគាត់
លោកតកៃស៊ីឥឡូវទឹកឡើងលេងដល់ច្បងលោកទៅមានអារម្មណ៍ផឹកតែទៀតលោកជួយខ្ញុំមកគឺចង់ឲ្យខ្ញុំមកមើលលោកដូចជាសត្វស្វាភ្លើងកំពុងតែឆេះគូតនៅក្នុងរឿងនេះពួកលោកមិនបាយលោកដែរទេខ្ញុំចេះចាត់ការមកយ៉ាងចិត្តដល់ខ្លួនឯងហើយតកាសៀលោកនៅមិនទាន់យល់ពីសម្ដីខ្ញុំទៀតឯងលោកចង់ចាត់ការមកយ៉ាងចិត្តមិនបាច់ឲ្យខ្ញុំទៅលោកដែរក៏បាត់ដែរតែបញ្ហាគឺលោកមិនអាចចាត់ការមកយ៉ាងចិត្តបានទេមិនត្រឹមតែលើនេះទេសូម្បីតែថ្ងៃក្រោយក៏មិនអាចចាត់ការគេបាត់ដែរតាហេតុអីទៅរឿងលើកនេះបានធ្វើឲ្យថ្នាក់លើជាអនុខឹងខ្លាំងណាស់បើសិនជារឿងនេះកើតឡើងតទៅទៀតហើយមិនដឹងឲ្យពួកលោកកាប់សម្លាប់គ្នានៅលើតំបន់អាណានិគមបារាំងលោកជាត្រូវបាត់បង់តំណែងលោកថៅកែស៊ីលោកនឹងមកយងចិនប្រចាំគ្នាគ្មានអ្នកខត់ទេប៉ុន្តែពួកលោកមិនអាចប្រចាំនឹងពួកបារាំងបានទេអញ្ចឹងតាមកំណត់របស់លោកមកយងចិនមកកំទេចកន្លែងខ្ញុំចាត់ទុកថារឿងនេះចប់ហើយមែនទេបញ្ហាគឺថាលោកចង់បានជីវិតវាអើលោកថៅកែស៊ីលោកក៏ជាមនុស្សដែលយល់ការរាជរឺម៉ាយ៉ងចិនចង់បដូរសាប់ជាមួយលោកខ្ញុំដឹងនៅក្នុងកែវភ្នែករបស់លោកគឺមិនចង់មានរូបវិទេតែបើសិនជាលក្ខណៈពេលនេះលោកតកែបាយមានសកម្មភាពអីទៀតនោះគេតាំងពីអ្នករូបដៃគ្នាអញ្ចឹងលោកគឺចាញ់គេលោករបួលបងជំនៃទៀតសំណងឲ្យរបួលដែរម្យ៉ាងទៀតនេះលោកគ្រូពេទ្យសុំនឹងចិត្តគ្មានបញ្ហាអីធ្ងន់ទេលោកប៉ាឥឡូវខ្ញុំនាំកម្លាំងទៅរកគេចំណាប់បញ្ជីគុំតែស្អីរឿងប៉ានឹងគេប៉ានឹងគិតគួរឲ្យបានច្បាស់លោះកូនកុំឆេវឆាវកុំធ្វើខូចការធំលោកប៉ាស្ដាប់ប៉ាណាចូលបន្ទប់គេងឲ្យស្រួលបោះទៅសៀវទៀតកែប៉ាមានរបួសលើខ្លួនកុំធ្វើគាត់ខឹងអីអញ្ចឹងឲ្យចុងភើរៀបចំអាហារពេលយប់ញ៉ាំបាយពេលយប់ហើយចាំទៅវិញខ្ញុំមិនទៅទេខ្ញុំត្រូវបដូរឆ្នាំឲ្យលោកម្ដងទៀតអូចាំខ្ញុំគ្នារបងចុះទៅលោកតកែតែមកដល់ហើយប៉ុន្មានថ្ងៃនេះខាងស៊ីឆាងជុនអត់មានសកម្មភាពអីទេលើថាខាងស្ថានទូតចង់ឲ្យរឿងនេះស្ងប់ស្ងាត់មិនចង់ឲ្យស៊ីឆាងជុនធ្វើសកម្មភាពអីទៀតទេចុះប៉ចិនតុងមានសកម្មភាពអីទេអយ៉ាងចិនចេញមុខទទួលខុសត្រូវចាំងកន្លែងគេយកកំតិចឲ្យតដើមយកកំពុងផៃបានយ៉ាងច្រើនទៀតអូថាម៉េចខ្ញុំក៏ស្មានមកដល់ថាម៉ាយ៉ាងចិនគេធ្វើបែបនេះសោះការពិតរឿងទាំងអស់នេះគេមិនមែនធ្វើផងតែគេបែរជាចេញមុខមកទទួលយករឿងទាំងអស់នេះអ្វីត្បិតតែសៀឆាងឈុនមិនទាន់ដឹងរឿងតែម៉ាយ៉ងចិនដឹងថាពួកយើងជាអ្នកធ្វើគេអត់និយាយអីសោះគេបែរជាច្រានទុកមិនដោយទឹកគឺចង់ខ្ចីកម្លាំងយើងកំចាត់ប៉អ៊ូហូ
ម៉ាយងចិនប្រកាសជាមានអ្នកខ្លាំងពូកែនៅពីក្រោយខ្នងជាអ្នកបញ្ជាអ្នកអញ្ចឹងយើងមិនខាត់បងទាំងស្រុងទេអ្នកដែលមិនចេញកំហឹងគឺយើងអត់ទេអត់ទេបំណងរបស់យើងគឺគ្រាន់តែចង់កម្ចាត់ម្នាក់ក្នុងចំណោមពួកគេតើជាម៉ាយងចិនឬក៏សៀឆាងឈុនចំណុចនេះអត់បញ្ហាទេបើឥឡូវស្ថានទូតបារាំងចង់ចេញមុខរារាំងក្នុងរឿងនេះគឺប្រកាសជាប៉ះពាល់ដល់សៀឆាងឈុនបើអញ្ចឹងយើងដាច់ខាតត្រូវតែជួយម៉ាយងចិនបន្ថែមទៀតធ្វើឲ្យសៀឆាងឈុនលើកនេះមិនអាចក្រោកឈរបានអាល្បងពិតជាប្រកែកមែនមិយ៉ាវិញទៀតសៀឆាងឈុនបានបញ្ជាឲ្យយ៉ាវអ៊ីហានទៅសម្លាប់យើងជាក់ស្ដែងនេះគឺចង់ឲ្យយើងរួមដៃជាមួយម៉ាយងចិនចាត់ការគេយើងកំពុងតែអត់លេះចាត់ការគេផងឥឡូវនេះបានសម្រេចហើយឥឡូវនេះបើចង់ជួបនាងម្ដងម្ដងគឺពិបាកខ្លាំងណាស់ពីមុនគេលោកជាអ្នកបញ្ជូនខ្ញុំឲ្យទៅលោកស្នាប្រមុខដែរផ្ទាល់ទោះបីជាខ្ញុំនាងមិនចង់តាំងក៏គ្មានមធ្យោបាយអីដែរនាងនៅបន្ទោសខ្ញុំទៀតមែនទេបើសិនជាខ្ញុំអាចជួយលោកស្រីបានខ្ញុំនឹងខំឲ្យអស់ពីសមត្ថភាពអាលើនេះខ្ញុំខាត់បងធនធ្ងន់ណាម៉ាយងចិនបានមកផ្លាញ់កន្លែងខ្ញុំអស់ច្រើនណាស់តដើមទីតាំងរបស់ខ្ញុំអស់ពាក់កណ្ដាលទៀតសូម្បីតែកំពង់ផែក៏គេតដើមដែរលទ្ធផលខាងស្ថានទូតបែរជាឲ្យយើងនៅស្ងៀមលើនេះយើងពិតជាខាត់ទាំងមនុស្សខាត់ទាំងប្រាលោកស៊ីតំណរបស់លោកនឹងម៉ាយងចិនប្រហែលឆ្នាំមុននេះគេគួរឲ្យឈឺក្បាលខ្លាំងណាស់ប៉ុន្តែរឿងដែលមិនគួរបំផុតនោះលោកមិនគួរទៅតំណោះជាមួយលោកប៉ៃនោះទេនៅមានទីហើយក៏មិនគួរឲ្យលោកអ៊ីវ៉ាន់ទៅធ្វើឃាតគេដែរលោកធ្វើបែបនេះគឺបង្កសត្រូវទៅមុខទាំងក្រោយណាត្រូវហើយយើងពិតជាចង់ចាត់ការប៉ៃឡៃលីមែនប៉ុន្តែរឿងធ្វើឃាតលើនេះយើងពិតជាមិនដឹងមែនគឺអ៊ីវ៉ាន់ចាត់ការដល់ខ្លួនឯងលទ្ធផលគឺគេបានស្លាប់ទៀតគេនៅជាមួយខ្ញុំចាស់ឆ្នាំហើយឥឡូវស្រាប់តែស្លាប់ទៅបាត់ពេលនេះខ្ញុំក៏ជឿចិត្តណាស់ដែរប៉ុន្តែគេសម្រេចចិត្តដល់ខ្លួនឯងទៅធ្វើគិនវាយឡៃលីគឺបង្កបញ្ហាធំចំពោះខ្ញុំរឿងហេតុដល់ថ្នាក់នេះទៅហើយនឹងទោះបីជាចង់ស្រោចស្រង់វិញក៏មិនអាចទៅរួចដែរដូច្នេះទៅខ្ញុំរ៉ូនេះមកខ្ញុំអាចជួយអ្វីដល់លោកបាននឹងខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពប៉ុន្តែខ្ញុំបានលេចថារឿងនេះគឺលេចលឺដល់ស្ថានទូតបារាំងទោះបីជាខ្ញុំតាមវកលោកស្នាប្រមុខក៏ដែរតើលោកស្នាប្រមុខអាចដោះស្រាយយ៉ាងម៉េចដែរតើខ្ញុំរលោកស្នាប្រមុខមិនមែនចង់និយាយអំពីតំបន់អាណានិគមនោះទេទីតាំងទាំងអស់របស់ខ្ញុំគឺនៅក្នុងតំបន់អាណានិគមខ្ញុំមិនអាចថាមិនយល់ទេខ្ញុំដឹងច្បាស់ថាបើសិនជាលើកនេះម៉ាយងចិនហើយនឹងបាយឡៃលីរួមដៃគ្នាទប់ទល់នឹងខ្ញុំទោះជាកូនចៅក្នុងបាក់អ៊ូហួរខ្ញុំចេញបដូងស្លាប់ទាំងអស់គ្នាក៏ដោយក៏គ្មានលទ្ធផលល្អដែរ
បើសិនជាយ៉ាងមែនខ្ញុំសុខចិត្តរក្សាជីវិតបងប្អូននៅប៉ាអ៊ូហួររងចាំឱកាសក្រោកឈរតាមក្រោយបើសិនជាលោកបបងទីតាំងអនាគមនោះតើលោកទៅជ្រកកោននៅកន្លែងណាទៅតំបន់ចិនអត់មានតំបន់អាណានិគមយើងនៅមានតំបន់ចិនទៀតនាងក៏ដឹងដែរនៅតំបន់ចិនលោកសេនាប្រមុខក្តោបក្តាប់កងទ័ពច្រើនហើយសៀវឆាងឈុនខ្ញុំក៏មានកូនចៅច្រើនដែរបើសិនជាខ្ញុំឈរជើងនៅតំបន់ចិនជាប់ជឿជឿរឿងលើកនេះនាងត្រូវតែជួយខ្ញុំតកែស៊ីតកែម៉ាបើអ្នកទាំងពីរយកព្រមអស់ហើយសំចុះហត្ថលេខានៅលើនេះថ្ងៃក្រោយរស់ស៊ីរៀងរៀងខ្លួនគ្រប់គ្រងកិច្ចការខ្លួនឯងទៅកំកាប់សម្រាប់គ្នាទៀតអីបន្តមកតំបន់អាណានិគមនិយមបរិង្គអាចសុខសាន្តនិងមានភាពរុងរឿងឡើងវិញបើសិនជាមាននរណាល្មើសលើកិច្ចព្រមព្រៀងលើកនេះអញ្ចឹងគឺប្រឆាំងជាមួយខ្ញុំដោយបើកចំហហើយនឹងប្រឆាំងជាមួយស្ថានទូតបារាំងចំពោះកំហុសទាំងនេះគ្មានអ្នកណាអាចទទួលរងទេយ៉ាងម៉េចទៅកែមកលោកមានបញ្ហាអីហេមកយកចិត្តអ្វីដែលផ្ដោតជូនលោកខ្ញុំបានជូនអស់អ្វីដែលគួរលះបង់ខ្ញុំក៏បានលះបង់ដែរបើលោកនៅមានអ្វីដែលមិនពេញចិត្តទៀតអញ្ចឹងគឺមានចេតនាប្រឆាំងនឹងលោកយាយតកែស៊ីលោកព្យាបច្ចន្ទងខ្ញុំគ្រាន់តែរកស៊ីត្រឹមត្រូវបានល្បែងរឹងកសាំងនឹងបាពួកខ្ញុំមិនប៉ះពាល់ទេពួកខ្ញុំត្រូវការតែកំពុងផែនឹងហាងចែកកើមកយងចិនឯងកំពុងធ្វើមនុស្សល្អអីទៀតពីមុនទៅកំទេចកន្លែងយើងឯងលះហាលហួនណាមិនក៏មិនឃើញបាយចែកត្រឹមទៅផងទៅបើអញ្ចឹងយើងគោរពតាមគំនិតរបស់ទឹកកែមកតកែស៊ីអញ្ចឹងលោកក៏មិនខាត់បងដែរល្អណាស់ល្អណាស់ដើម្បីរក្សាសន្តិសុខនៅតំបន់អាណានិគមខ្ញុំសុកចិត្តបន្ថែមកម្លាំងដើម្បីធ្វើការដល់ល្បាតជាងសឹកគួងបាទនេះជាជំនួយការដ៏ឆ្នោតរបស់ខ្ញុំថ្ងៃក្រោយកិច្ចការសន្តិសុខនៅតំបន់អាណានិគមយើងក៏ឲ្យឯងទទួលខុសត្រូវសឹកគួងថ្ងៃក្រោយយើងតែងតាំងឯងជាស្នងការនៅកន្លែងយើងទទួលខុសត្រូវការងារសន្តិសុខនៅតំបន់អាណានិគមតើលោកមានជំនឿទេបាទសេកចាំងឈុនលោកខាន់ធម្មេនហេតុមិនជាគេទៅធ្វើគេរបស់ខ្ញុំផងថ្ងៃនេះបើលោកមិននិយាយច្បាស់លាស់ទីក៏មកទោះថាបងប្អូនគ្រួសារបាយយើងមិនយកយល់ទឹកកែស៊ីតើមានរឿងអីកើតឡើងនេះបាយរឿងដែលលោកតកែបាយត្រូវរបស់ខ្ញុំបានដឹងហើយ
ប៉ុន្តែចំពោះរឿងធ្វើឃាតខ្ញុំមិនបានដឹងតតសោះចាំពេលក្រោយខ្ញុំបកស្រាយនៅលោកជារឿងនេះអស់ហើយខ្ញុំនៅទៅផ្ទះនាងដើម្បីបកស្រាយប្រាប់លោកថ្ងៃបាយតើសេឆាងឈុនគេចង់ធ្វើស្អីនឹងហេតុអីបាត់ជាគេបកគោខ្លួនឯងឲ្យទៅម៉ាយ៉ងចិនដល់ស្រូលដល់ម្លឹងនោះយើងយល់ថារឿងនេះប្រកាសជាមានបញ្ហាមែនមានអ្វីពិបាកយល់ឥឡូវសេឆាងឈុនជួបសត្វតែទាំងមុខក្រោយគេខ្លាចយើងនឹងបាក់ចិនតុងរួមដាក់ចាត់ការគេកុំថាឡើយគឺកន្លែងគេសុបបាញ់តែជីវិតគេក៏អាចបាត់បង់ដែរបាទជួយចេញចឹងគេសុកចិត្តចំណាយប្រាក់រំដោះគ្រោះឲ្យយើងទុកជីវិតឲ្យគេវិញឬនេះមិនងាយដំឡើងទេប៉ាយល់ពីចរិតសៀឆាក់ឈុនគេសុកចិត្តស្លាប់ជាមួយគ្នាមិនឲ្យអ្នកណារស់ដាច់ខាតអញ្ចឹងគឺម៉ាយ៉ុងចិនបានទទួលផលប្រចាំតៃរុស៊ីឆាក់ឈុនឲ្យអ៊ីវ៉ាន់មកធ្វើឃាតលោកតើបកស្រាយយ៉ាងម៉េចគេថានឹងមកនិយាយជាមួយលោកប៉ាច្បាស់លាស់តកែសៀសំជួបនំគេទៅបន្ទប់ការងាររងចាំជឿបាទលោកត្រៃប៉ៃលោកយ៉ាងម៉េចដែរតើរបួសធ្ងន់ធ្ងរទេជីវិតខ្ញុំថ្លៃបើមិនចឹងទេមិនអាចរស់ដល់ថ្ងៃនេះទេអាយលោកតកែប៉ៃយើងមិនបាច់និយាយបាត់បែបទេខ្ញុំដឹងថាអ្នកដែលទៅសម្លាប់លោកគឺជាអ៊ីវ៉ាន់ហើយប៉ុន្តែក្នុងរឿងនេះខ្ញុំហ៊ានតនីខ្ញុំពិតជាមិនដឹងតតសោះហើយអ៊ីវ៉ាន់នៅជាមួយលោកច្រើនឆ្នាំចាត់ទុកថាជាមនុស្សចំណិតរបស់លោកមានរឿងខ្លះទោះជាលោកមិនបាច់និយាយក៏ដោយក៏គេគួរតែដឹងច្បាស់ក្នុងចិត្តដែរលោកតកែប៉ៃលើនេះខ្ញុំគឺគ្រាន់តែមកធ្វើការបកស្រាយចំពោះរឿងយើងតាំងពីអ្នកប៉ុណ្ណោះទោះជាពីមុនយើងមានរឿងនឹងគ្នាកើតឡើងក៏ដោយចាប់ពីថ្ងៃនេះទៅយើងរំសាយចោលទៅបាននេះថាម៉េចខ្ញុំក៏ដឹងថាលោកតកាយបាយប្រកាសជាដឹងរឿងខ្ញុំនឹងមកចុងចិត្តដែរហើយខ្ញុំបកគលមុខរបរនៅកំពង់ផែហើយនឹងកន្លែងឆៃកែវបកគលឲ្យគេអស់ហើយប៉ុន្តែចំពោះបនលបាយហើយនឹងបារងកសាលនៅតំបន់អណានិគមសង្ឃឹមថាលោកតកាយបាយទទួលយកទៅពីពេលនេះទៅសៀវចាក់ជនខ្ញុំត្រូវដកខ្លួនចេញពីពិភពគាត់ហើយតកែស៊ីយើងស្គាល់គ្នាច្រើនឆ្នាំហើយនេះមិនដូចជាកិច្ចការដែលលោកគូធ្វើទេបើសិនជាលោកចង់ធ្វើអ៊ីចឹងលោកដូចជាលំបាកដល់ខ្ញុំពេកហើយសៀឆាងឈុនខ្ញុំបាននិយាយថាដកខ្លួនចេញពីតំបន់អាណានិគមគឺត្រូវតែធ្វើឲ្យបានខ្ញុំមិននិយាយពីអបាកាចាទេនេះគឺជាកំណត់ត្រារបស់ខ្ញុំនៅក្នុងតំបន់អាណានិគមលោកមើលដល់ខ្លួនឯងទៅThank you.
ទើបជាយ៉ាងណាក៏ដោយឯងបានធ្វើជាស្នងការរងទើបជារឿងល្អឯងគួរតែសប្បាយចិត្តត្រៃហើយបងគួរតែសប្បាយចិត្តទៅត្រៃមិនក៏មុខកញ្ញាអញ្ចឹងហើយម៉ែមើលពីសម្បកក្រៅគេឡើងទៅដល់ខ្ញុំការពិតគេឲ្យខ្ញុំទទួលកំហុសចំនួនគេទេអ្នកណាមិនដឹងថាក្នុងតំបន់អាណានិគមពិបាករួចចំណាស់គេដើរចេញបាត់ពេលមានរឿងឲ្យខ្ញុំទទួលកំហុសចំនួនគេសឹកគូឯងជំនុនអស់ខ្ញុំខ្ញុំព្យាយាមមិនបង្កបញ្ហាដល់ឯងឯងក៏ដឹងដែរយើងមិនកាត់សម្រាប់គ្នារាល់ថ្ងៃទេបើអញ្ចឹងគឺប្រសើរហើយបងម៉ាពីថ្ងៃទៀតខ្ញុំទៅទៅបិជិញវិញហើយពេលណាទៅនាងមកវិញនេះមិនយូរប្រហែលទេបានដល់ពេលនោះខ្ញុំជួនដំណើរនេះបានបានស្អីទៅឥឡូវគេជាមេបាក់គ្រប់គ្រងបច្ចន្ទងមិននឹងមានពេលជួនដំណើរនាងចាំបងជួនដំណើរឲ្យទៅបានហើយឯងទៅសម្រាប់សិនទៅយើងនឹងវិញជិញត្រឡប់ទៅវិញហើយអញ្ចឹងមានកាមេរ៉ាខ្ញុំបងម៉ាបងឆាប់សម្រាប់ចុះទៅចុះអេជិះឆៃកៅវិញជិះឆៃកៅជិះឆៃកៅទេជិះឆៃកៅទេអីទីមួយម្នាក់ឯណាឈប់សិនស៊ីវតាសំចេញស៊ីវតាញ៉ាំមីមិនចាំងសិនទៅរឿងហេតុកន្លងទៅយូរកំទុកដាក់ក្នុងចិត្តទៀតឯងលោកអាចយល់ថាកន្លងខ្ញុំមិនអាចទេលោកយល់ថាអត់បញ្ហាប៉ុន្តែខ្ញុំមិនអាចបំភ្លេចម្ដាយនិងកូននាងពួកគេស្លាប់អត់ហើយស្លាប់អត់ទៅហើយខ្ញុំបែរជាបើកភ្នែកមើលពួកគេមើលពួកគេស្លាប់នៅលើទ្រូងខ្ញុំអ្វីក៏ខ្ញុំមិនអាចធ្វើបានខ្ញុំអត់មានប្រាក់ព្យាបាលពួកគេអ្វីក៏ខ្ញុំមិនអាចធ្វើបានអ្វីក៏ខ្ញុំមិនអាចធ្វើបានកាប់ពិតនៅពេលនោះខ្ញុំអាចមានឱកាសសម្រាប់លោកបានម្យ៉ាងទៀតមិនត្រឹមតែម្ដងទេប៉ុន្តែខ្ញុំមិនធ្វើអញ្ចឹងពីព្រោះខ្ញុំអត់គិតយល់ច្បាស់រឿងដណ្ដើមសរសៃនេះមិនមែនជាកំហុសលោកទេក៏មិនអាចបន្ទោសសៀឆាំងឈុនបើចង់បន្ទោសគឺបន្ទោសខ្ញុំខ្ញុំជ្រើសរើសដើរផ្លូវខុសខ្ញុំសង្ឃឹមថាចូលបាក់អាចមានខ្នងបងឯងស្មោះមិនដល់ថា
ក្នុងមកឯងនេះបែរជាសង្កត់ខ្ញុំសង្កត់ខ្ញុំរហូតដល់ស្លាប់ទៅវិញលោកបងហូតាខានជុំគ្នាមួយរយៈពេលលោកបងប្រែប្រួលខ្ញុំប្រកាសជាប្រែប្រួលហើយយ៉ាងហោចណាស់ពីមុនខ្ញុំជាមេក្រុមក្នុងប៉ាអ៊ូហ៊ូប៉ុន្តែលើនេះធ្លាក់ខ្លួនខ្លាចជាអ្នកសុំទានតាមចិញ្ចើមថ្នល់ហើយខ្លាចជាចំណាំមុខខ្ញុំបានទៀតលោកបងក៏ដឹងដែរខ្ញុំមិនមែននិយាយពីរឿងនេះទេធ្វើតែបន្តែពីមុនយើងមិនអាចទឹកជាមិត្តភក្តិតែខ្ញុំសង្ឃឹមថាថ្ងៃក្រោយយើងអាចក្លាយជាមិត្តភក្តិបើលោកបងមិនប្រកាន់ទេមកបាក់ចន្ទងខ្ញុំទៅខ្ញុំមិនមែនអនុលបងទេតែបាក់ចន្ទងត្រូវការមនុស្សដូចលបងលោកស្នាប្រមុំលោកតែងសំលៀកបំពាក់ច្រើនយ៉ាងនេះទោះជាមួយជាតិក៏ពៀមមិនអស់ដែរបងក៏មិនដឹងថាអូនស្រឡាញ់ពួកអីដែរបងមានតែតិចឲ្យអូនឲ្យបានច្រើនយ៉ាងម៉េចមិនធ្វើឲ្យអូនអស់សង្ឃឹមទេលោកម្ចាស់ជាអ្នកដឹកនាំតួនហើយជាអ្នកធ្វើសង្គ្រាមស្មោះមិនដោះថាផ្នែកមុតយ៉ាងនេះសោះល្អឲ្យតែអូនស្រឡាញ់គឺបានហើយអឺលោកស្នាប្រមុំអឺចោះរឿងលោកតកែស៊ីតើលោកគិតយ៉ាងម៉េចដែរអូរឿងក្នុងតំបន់អាណានិគមបងវិបត្តិរវល់ណាស់ប៉ុន្តែរឿងក្នុងតំបន់ចិនបងអាចសម្រេចបានបើសិនជាអូនចង់ជួយតកែស៊ីមែនអញ្ចឹងអូនឲ្យគេមកពិភាក្សាម្ដងទៅតែទោះយ៉ាងណាក៏ដោយលោកតកែស៊ីជាអ្នកមានគុណជួយជីវិតខ្ញុំបើសិនជាលោកព្រមជួយគាត់លោកខ្ញុំនឹងអរគុណលោកអស់មួយជីវិតអឺជីជឺបងមានរឿងមួយចង់ពិភាក្សាជាមួយអូនលោកស្នាប្រមុំមិនបាច់ខ្លាំងចិត្តខ្ញុំទេមានរឿងអីឆាប់និយាយមកចឹងអឺណែពួកនាងចេញទៅចាចាអាចកំបាំងដល់ម្លឹងផងតែមានរឿងសំខាន់អីទេលោកស្នាប្រមុំយើងធ្វើមុខរបរទាំងនេះក្នុងតំបន់ចិនមានប្រាក់ចំណូលជាងនៅក្នុងតំបន់អាណានិគមច្រើនណាស់ម្យ៉ាងទៀតចំណូលពាក់កណ្ដាលគឺឲ្យលោកទុកធ្វើជាជំនួយដល់កងទ័ពពាក់កណ្ដាលទៀតគឺសម្រាប់ប៉ាអ៊ូហូខ្ញុំរឿងនេះគឺមានតែប៉ាអ៊ូហូជាអ្នកចេញមុខឲ្យតែលោកនៅពីក្រោយគ្រប់គ្រងខ្ញុំទៅគឺបានហើយតកែស៊ីមិញលោកបាននិយាយហើយអើចំនួនទាំងឡាយម្នាក់ពាក់កណ្ដាលមុខរបស់លោកដូចជាមុខរបស់ខ្ញុំខ្ញុំមិននឹងអាចមិនគ្រប់គ្រងទៅបានលោកសេនាប្រមុខនិយាយអញ្ចឹងខ្ញុំអាចទុកចិត្តបានហើយរឿងនេះលោកប្រគល់កិច្ចការទាំងឡាយនៅតំបន់អាណានិគមឲ្យគេទាំងអស់ខ្ញុំក៏ជឿថាលោកឲ្យគេទាំងមិនស្ម័គ្រចិត្តដែរ
លោកសេនាប្រមុខនិយាយត្រូវប៉ុន្តែគង់មានថ្ងៃណាមួយខ្ញុំនឹងឲ្យប៉ៃឡៃលីនិងម៉ាយ៉ុងចិនខ្ជិះអ្វីដែលគេលេបទៅទាំងអស់នោះមកវិញហេតែខ្ញុំដាស់ទឿនលោករឿងនេះកុំទេសាពីបើសិនជាធ្វើឲ្យពួកបារាំងខឹងពួកយើងសិតតែមានបញ្ហាលោកសេនាប្រមុខទុកចិត្តចោះខ្ញុំនឹងរងចាំកលាទេសៈផ្ដល់អំណោយឲ្យទើបចាត់ការលោកតកែស៊ីជីជឺអូនមិននៅក្នុងបន្ទប់មិនក៏ចេញមកអញ្ចឹងខ្ញុំលេខថាលោកតកែស៊ីហ្មងដូច្នេះក៏ចាំមកសួរសុខទុក្ខគាត់អអត្រូវតកែស៊ីមិញពួកយើងគិតតែពីរឿងរស់ស៊ីខ្ញុំមានរឿងល្អមួយមិនទាន់ប្រាប់លោកអលោកសេនាប្រមុខមានរឿងល្អអីដែរទៅខ្ញុំនឹងជីជឺបានពិភាក្សាអស់ហើយពួកយើងចង់រកពេលល្អមួយរៀបការយ៉ាងមិនដែរតើនេះមិនមែនជារឿងល្អទេអូរឿងល្អរឿងល្អនេះគឺជារឿងល្អណាលោកតាទីតាំងសេឆាងជនខ្ញុំបានតែមើលរួចហើយយើងចំណាយពេលតែប្រហែលថ្ងៃទៀតអាចរៀបចំដំណើរការបានហើយយើងមិនយល់តទៅសោះសេឆាងជនតើគេចង់ធ្វើស្អីសម្បីតែទីតាំងក៏គេប្រគល់មកឲ្យយើងដែរតើគេអាចធ្វើអីបានទៅរឿងនេះមើលទៅមិនធម្មតាទេគ្រាន់តែពេលយើងគិតមិនទាន់យល់